Okay. Anything that's small print as a footnote, we don't need to. Okay, good. Tidak error tiết là cô mà chết wait okay let's go okay we are online now Okay. បាទសូមគោរពជំរាបសួរទៅដល់ជនរួមជាតិក៏ដូចជាប្រិយមិត្តក្នុងនិងក្រៅប្រទេសសូមស្វាគមន៍ការមកដល់ Club Reading Club របស់វេទិកាផ្សព្វផ្សាយសហគមន៍ដែលផ្សាយចេញពីទីក្រុង Long Beach រដ្ឋ California បាទអញ្ចឹងថ្ងៃនេះយើងអានសៀវភៅដែលមានចំណងជើងខ្មែរជាភាសាខ្មែររដូវអត់អស់ហាហើយចំពោះភាសាអង់គ្លេសដែលមានចំណងជើងថា Stirring Season អញ្ចឹងរហូតមកដល់ពេលនេះយើងអានមកដល់ជំពូកទី7បាទអញ្ចឹងដោយសារជំពូកទី7មានគេហៅថាអត្ថបទនឹងវារៀងវែងអញ្ចឹងយើងសូមបែងចែកសម្រាប់សប្តាហ៍នេះយើងសូមអានពាក់កណ្ដាលហើយយើងនឹងបន្តជំពូកទី7ហ្នឹងនៅសប្តាហ៍ខាងក្រោយទៀតបាទហើយដោយសពដងដោយសារសភៅនេះមាន2ភាសាមានភាសាខ្មែរនិងភាសាអង់គ្លេសអញ្ចឹងក្រុមអ្នកអានរបស់យើងក៏បែងចែកចេញជា2ក្រុមដែរអញ្ចឹងយើងមានក្រុមអ្នកអានជាភាសាខ្មែរហើយនិងក្រុមអ្នកអានជាភាសាអង់គ្លេសហើយក្នុងនោះខ្ញុំសូមកញ្ញាតដើម្បីណែនាំក្រុមភាសាអានជាភាសាខ្មែរបាទទី1លោកគ្រូវិทย์បាទជំរាបសួរលោកគ្រូវិทย์បាទជំរាបសួរអរគុណបាទហើយទី2គឺ Kerry បាទជំរាបសួរ Kerry ជំរាបសួរបាទអញ្ចឹងថ្ងៃនេះក្រុមភាសាអង់គ្លេសហ្នឹងដូចជាមានសមាជិកភាពតែ2នាក់ទេហើយចំណែកក្រុមអានជាភាសាខ្មែរមាន3នាក់បាទអញ្ចឹងទី1គឺរូបខ្ញុំផ្ទាល់ហើយទី2លោកគ្រូ Derrick បាទជំរាបសួរលោកគ្រូ Derrick បាទ unmute បាទលោកគ្រូជួយបើកសំឡេងលោកគ្រូអត់ឮសំឡេងលោកគ្រូ Derrick ឮណាគ្រូបាទឮសូមអញ្ជើញបាទបាទជំរាបសួរលោកគ្រូបាទហើយអ្នកទី3គឺ Gloria បាទ Gloria សូមជម្រាបសួរអត់ឮសំឡេងបាទអូខេបាទជម្រាបសួរបាទហើយកម្មវិធី Reading Club របស់យើងតែងតែមានកិត្តិយសពីសំណាក់អ្នកនិពន្ធសភៅផ្ទាល់គឺលោកវិជ្ជបណ្ឌិតសៀងសេងបាទជំរាបសួរលោកពូវិជ្ជបណ្ឌិតសៀងសេងបាទបាទអញ្ចឹងកម្មវិធីរបស់យើងហ្នឹងមានសមាជិកក្រុមអ្នកអានជា2ក្រុមភាសាខ្មែរនិងភាសាអង់គ្លេសហើយទន្ទឹមនឹងដែរលោកវិជ្ជបណ្ឌិតសៀងសេងដែលជាអ្នកនិពន្ធសភៅហ្នឹងលោកតែងតែចំណាយពេលវេលាដើម្បីចាំទទួលនៅការបកស្រាយនៅចម្ងល់ពាក្យពេចន៍ដោយអ្វីដែលបានចែងនៅក្នុងសភៅហ្នឹងលោកនឹងចាំត្រៀមឆ្លើយពីសំណាក់ក្រុមអ្នកអានទាំងភាសាខ្មែរនិងភាសាអង់គ្លេសហើយយើងយកឱកាសនេះក៏ចង់ជម្រាបទៅដល់ប្រិយមិត្តដែលកំពុងតាមដានកម្មវិធីរបស់យើងផងដែរថាបើសិនមានជាសំណល់ជាសំណួរឬក៏មានអីដើម្បីចង់ដាក់ចោទសួរមកដល់អ្នកនិពន្ធលោកវិជ្ជបណ្ឌិតសៀងសេងយើងក៏សូមស្វាគមន៍បាទហើយខ្ញុំនឹងតាមដានមើលបើសិនមានជា message អីមកយើងនឹងលើកយកសំណួរហ្នឹងដើម្បីចោទសួរលោកវិជ្ជបណ្ឌិតតែម្ដងបាទអញ្ចឹងសូមការអនុញ្ញាតក្រុមភាសាអង់គ្លេសមុនបាទអញ្ចឹងសូមក្រុមជើញក្រុមភាសាអង់គ្លេសដែលដឹកនាំដោយលោកគ្រូវិទ្យបាទសូមជើញលោកគ្រូវិទ្យបាទបាទអរគុណ Yes, today we're going to read chapter 7 the starting season. So my team right here, Kerry, going to start off. If I get too emotional, Kerry going to start reading for me, okay? All right, thank you, Kerry. Go ahead, get started. Chapter 7. In 1978, internal purges caused upheaval in the Khmer Rouge political party.
The Khmer Rouge split into 8 sections according to the points of the compass. For instance, if they came from the east side of Cambodia, they called themselves the east side. With 8 directions, there were 8 divisions: east, west, north, south, and then northeast, southeast, southwest, and northwest. Khmer Rouge from Pia Yorp, the northwest, arrived in Sui Jiram and started to eliminate the then current village division. Except for the medical director, Mit Pur, they installed new chiefs in all the various departments. We new people were told that this was the new direction from a higher level of the organization. When this power switch occurred, there was no resistance and no fighting. It was a very quiet transfer of power. One day, we suddenly saw a new Khmer Rouge cadre in the village. Older leaders simply transferred out of the area, or just were no longer there. No extra soldiers appeared. There was no resistance. It was just a quiet and deadly silent replacement. Without resistance, the older groups were let out of the village. Their fate wasn't known to us for certain, but everyone guessed they were simply eliminated. Shortly after this transfer of power, Angkor began looking for people who might be related to the Vietnamese, including the Khmer who came from Kampuchea Krom, either by name or history, or even speaking with a Vietnamese accent, and eliminate all of them. One of the victims was Tha Yet, a member of my water supply team in the new hospital. The Khmer Rouge took his whole family away. It was soon after this power grabs that all of a sudden Mit Pur told me he was no longer able to keep me around. You're too healthy to be in the hospital, he said. I knew if it were in his power to keep me, he would. I didn't know for certain how educated he was, but I guess he was probably a high school graduate, or at least nearly so. My relationship with Mit Pur was sound, so much so that I eventually shared part of my previous life with him. He knew, for example, that I was a 4th-year medical student. I consider myself lucky to meet him. Whenever the hospital kitchen had leftovers, he told the child doctors to bring them to me. One day I received a piece of crunchy rice from him. It was the overdone, crispy layer of rice that stuck to the bottom of the pot. Coated with palm sugar, it was so sweet I felt I was as if I was in heaven. I remember one occasion when the two of us, along with several other hospital staffers, had gone to the river to get fish and clams for the kitchen. It was an overnight trip made with 2 ox carts. I was the only new person allowed to go with them. We went to the riverbank on the other side of Highway 5. It took us only a little more than half a day to reach the river. Once we arrived, I saw a world that was so different from the one I knew. The sand on the riverbank was as white and fine just as beach sand. It was the first time I'd seen a clear water since I left the city. I had been barefoot in this regime for almost 3 years by that time, and the soles of my feet were thicker and stronger. The heat and small thorns and rocks and slippery dirt, they didn't bother me now. I could still feel the fineness of the sand. I felt like a kid again as I watched my footprints from behind me. Clams here were so abundant that we filled large pots with them in practically no time. We were warned, however, not to collect too many. The clams were only for the medical staff, not the patients. I was allowed to eat with them. They brought soy sauce along with them. The taste of cooked clams and soy sauce was beyond my imagination. I could eat all the clams I wanted. For a moment, I forgot about my past, but later I thought of Vimo, my son, who had cried because he didn't receive a portion of soy sauce. Why did they allow thousands of us to die when such an abundant food source exists only 1 day away by Oscar from our village? The water here was so clear because the place was undisturbed by humans. No one was here except us. None of my family had a chance I had. It was the only time I get the chance to take a bath in the clear, clean water. I even washed the cows in the water, just as my villagers would care for their animals. In the village, we never could wash the cows because we had no water. The only time the cows got washed was when it rained. Next to the riverbank sat a small house. It was old style and untouched by the war. All of us stayed there that night. I was resting in my hammock very close to Mit Pur. Usually new people were not allowed to sleep in the same area as old people. My eyes were closed,
but I wasn't asleep. It was then I overheard him listening to the voice of America. After a few short moments, he hurriedly turned off. I pretended not to notice and said nothing. We returned the next day. Now, Mit Ho told me he would recommend me to the carpentry group in a village called Jam Ro R, which was under the supervision of one of his comrades, Jarpo. The day I left Sway Shram, I thanked Mitpo for giving me and my sister Samang a place to live. Damro R was only about 2 or 3 miles back in the direction of Highway 5. It was on the same road that our family was forced to pass after we were dropped off the military trucks so long ago. We passed through the village before arriving to Sway Shram. I don't believe the population here was more than 1,000. With every step toward Jam Ro R, Mother's last words echoed in my head. I kept wishing I had a chance to say goodbye to Samang. I was so afraid I might not see her again. When I arrived in Jam Ro R, I handed Mitpo's letter to Acharpo and began my life as a carpenter. I didn't know the first thing about carpentry, but as I arrived, I saw a group of about 20 men. 2 were sawing wood. This doesn't look too hard to learn, I thought, and so I told the Khmer Rouge I could saw wood. As it happens, sawing wood proved to be quite a challenging job for me, at least in the beginning. I found I had a lot to learn about this work. For one, you need to get the saw teeth as sharp as possible. That way you use less energy to saw. The wood came to us in large pieces, actual tree trunks. 3 persons were responsible for sawing wood. 2 were new people. I was one of them. The third person was Mitrom, one of the old people, and the leader of our group of sawyers. The other group of about a dozen men planed the wood. The 2 main carpenters were Mit Kun and Ta Kim. The bark had already been shaved off the tree trunks before being transported down to Chamro R from a mountain village called Sudok Prodvik. My job was to saw the log into assigned sizes, 4x4, 3x4, and so on. I had to place the log on 2 stands, mark the top part of the wood with charcoal lines, then saw it following the mark. It wasn't that hard to saw it straight from the top because I could see the lines. However, I was standing on a large piece of wood and I couldn't see the bottom while I was sawing. And the log was so tilted, or my position was a little off center, or my saw wasn't sharp, there was a good possibility my bottom cut wouldn't be straight. I remember once when one of the Khmer Rouge chiefs called me the enemy of the state because I'd failed to saw a log straight down to the bottom. In those days, the Khmer Rouge talked very highly of what they called merit. But no matter how hard you work or how strong your spirit and mind was in following the revolution, no matter what our merits, we new people just simply could never reach their status. Any mistake we made, however slight or unintentional, was considered an attempt to oppose the revolution. It could mark us as enemies of the people. Day by day, I perfected my skills through living and working with the best carpenters, provided me great learning opportunities. When I was a boy, I watched my grandfather sharpen knives and wanted to learn how, but I was told I was too young to learn. Maybe he feared I ruined his knives. Anyway, I wish I learned those skills earlier. I came to learn that in carpentry, the key to success is knowing how to sharpen your tools. It didn't matter if it was a saw blade or a plain blade. When it was sharp, my work would definitely be easier. And very importantly, I used less energy. Living conditions here was somewhat better. Our commune hut was a long hall with a roof tall enough so that we no longer had to bend over to enter. And there were walls, so we no longer feel the rain. As the days passed, I learned plenty of skills from the carpenter, Ta Kim. I even built my own bed. I carved a rising sun on the headboard to give me hope that someday I could be out of this place and I could live to see the real sunshine again. Some others made cots designed for mobility by using rice sacks for cloth.
When it was hot, they would move their cots outside to sleep. All in all, compared to my previous work, it was wonderful to be in the carpentry group. Through the sleeping area was improved, our belonging was still as meager as ever. 2 pairs of clothes, a gramar, a spoon, a hammock, and a sheet cover all stored in a sac à dos, a French term for a backpack. Every time we went off to work, we left our sac à dos in the commune sleeping area, but my sac à dos contained something else, something none of the others had. Mine contained a new pair of sandals I made for Seang Seng. Thank you, Kerry. Good reading. Thank you. The revolution have now taken one step forward, we were told, and Anka gave us new direction to improve our living standard. We carpenter were to build house for the people. Each new wooden house would be 2-story as in the old day. It sat on high posts, sat over cement support, and have a stairway leading to the front porch. Double door would lead into the main room. The floor would be all wood. The window would have blind. Each family was to have a house. The location already was selected. The house would be built along a straight line running through the village. For now, just one road. Families would not be permitted to move into the new house. However, until all the houses were complete, according to the Khmer Rouge, to allow one family to move in before others violate revolutionary concept. Because if one family lived in a new house and the other didn't, then we wouldn't be equal. Achapau, the chief of the whole center, was in his mid-40s. Everyone knew that he was a former diplomat from a Buddhist society, and this made him the most educated Khmer Rouge chief in the region. His speech and matter clearly reflect his education. His fair complexion belie his unlikely background as pure Khmer. I hardly ever saw him in the rice field, and I never saw him near the buffalo. He was, however, knowledgeable about carpentry. Achapau had a wife and 2 sons. The older one, named Ka, was 8 years old. Achapau smiled openly and seemed sincere, but was very firm in giving direction. No one, not even the old people, dare dispute his suggestion. The Khmer Rouge took charge of all aspects of our life, including the choice of married partner. They conduct mass wedding, 20 to 50 couple at a time. Couple were directed to live separately with their respective work team until Angkor direct them to meet again. Women began searching for an appropriate partner, so as to avoid forced marriage, I saw 2 young girls hang themselves side by side from the top of the tree because they couldn't accept the Khmer Rouge arranged partner. I was determined to avoid marriage as long as possible. I saw no reason for it. Nonetheless, in the event Achapau forced me to marry someone, I have mentally chosen a particular young girl. Though we never spoke about a relationship, the girl eventually chose to marry a fisherman who I was sure could provide her with extra food. I could not blame her. In this sawing area, there was a large pool set arising on 2 giant legs, each of which formed of 2 large waist-high logs and that crossed into form an X, with the socket serving to a house and immobilized the horizontal pole. The horizontal log was long enough to accommodate 3 people. The back end of the large tree trunk that were brought into from the mountain forest to be sawed were balanced on a horizontal beam with its front end resting on a movable support bar. Once your cut line hit the support bar below, you move to the ground below and use your back to lift the tree trunk, which allow you to move the support bar back to the front so you could continue sewing. The tree trunk sat on horizontal bar, so even though it was very heavy, you still could lift the front end with your back. The saw frame was constructed of the 3 pieces of bamboo so as to mark it light. The blade was held between the 2
short bar on the one side. The vertical long piece of bamboo sat parallel to the blade. To tighten the blade, a wire was used to tighten the opposite side of the short bar. The saw was as high as my chin. You could saw wood in one or two person style. One person held the spring on one end. The spring was coated with wet charcoal powder. Another person pulled the spring all the way to the front and pulled it tight. He lifted the spring and snapped it back onto the wood, making the black line to saw. You stood on the wood, set your saw teeth on the charcoal line, and sawed it up by balancing your two hands on top of the bar. The hardest part was to get the saw teeth to catch the face of the wood. To do that, you have to place your saw perpendicularly to the front end, then move it up and down. Once your saw teeth caught the wood, you incline the saw to a 45-degree angle and use push-pull motion to saw. When I first began work as a sawyer, I found myself pushing and pulling faster than Mitt-Rom, and yet I still couldn't catch up with him. At first, I thought it was only because I was new to the work. Mitt-Rom sharpened his saw twice a day. I didn't know how to sharpen the saw, and I thought if I continued sawing while Mitt-Rom took his break to sharpen his saw, I would catch up with him someday, especially once I perfect my arm motion. Still, I couldn't catch up with Mitt-Rom. I began to accept that it must be the sharpening. I looked to see how different Mitt-Rom's saw teeth were, and after I watched him for a while, I tried to practice sharpening the saw during the break. Once I knew this secret, I became as good as Mitt-Rom. I learned that when your saw was sharp, the sound it produced was crisp, and the dust that came off the saw was coarser. And importantly, with one stroke, you could actually see the saw advancing. You use less force and save a lot of energy. This also held true when planting wood. At night, we didn't saw wood, we planted. You have to know how to sharpen the blade, and you have to know how to adjust the length of the blade from the plane surface. If your blade wasn't sharp or extended too far, you couldn't plane wood smoothly. The plane frequently jammed into the wood and blister form on your hand. In a whole year, our carpenter managed to build 13 houses. If we have just 500 families in the village, it would take us more than 30 years to build enough houses for everyone. It would be just as long, more than 30 years, before people would be allowed to live in these modern houses. After we finished building all these houses, no one was allowed to live in them, and you couldn't live in one anyway because no house have a roof yet. What an eminent, marvelous, particular, supreme, grand, luminous idea of Anka, I thought. In the end, only 2 people were selected to remain on the support bar to saw wood during the beginning of the rice planting season, June through September, and during harvest, December to February. And I was one of them. While others was mobilized to labor in the rice field, I stayed on the wood stack day in and day out, though I was frequently sent to saw wood at a recently built house. Especially I was on my own. My job was to lift and drop the saw all day long. I eventually became so skilled that I was assigned to saw wood into window blind, very thin cut. By that time, I became a very trusted person in terms of being the owner of my duty. And the Khmer Rouge could judge me by looking at the quantity and quality of my work produced. I was always working in the place that was dry. It didn't matter if I was at the base or at a house, I always stayed dry and never had to deal with mud in the rice field. Staying in dry places prevent me from suffering any cut in the muddy field.
that might lead to a leg infection, the very problem that led to the death of Chen Or and my sister Sai. And that was how I survived. Thank you. បាទសូមអរគុណច្រើនក្រុមភាសាអានជាភាសាអង់គ្លេសបានអានចប់ហើយទោះបីជាណាក៏ដោយយើងនឹងបន្តពាក់កណ្ដាលទៀតនៅសប្តាហ៍ក្រោយឥឡូវចូលដល់ក្រុមអានជាភាសាខ្មែរ Gloria, can you start chapter 7 ជំពូកទី7 page 119 please go ahead ចា៎ Okay ជំពូកទី7នៅឆ្នាំ1978ការបែកបាក់ថៃផ្ទៃក្នុងបានបណ្ដាលឲ្យមានការclear នៅផ្លាស់ប្ដូរក្នុងក្នុងគណបកនយោបាយរបស់ខ្មែរក្រហមបែងចែកប្រទេសកម្ពុជាទៅតាមឃុំភាគដោយទើសនៃត្រីវិស័យឧទាហរណ៍ថាបើពួកគេជាអ្នកបានអ្នកកាន់កាប់នៅទើសខាងកើតនៃប្រទេសកម្ពុជាគេហៅពួកគេថាជាពួកភូមិភាគបូព៌ាភូមិភាគទាំងអស់មានឧត្តរឦសានពាយ័ព្យបូព៌ាបោះធំបច្ចឹមនិរដីនិងកណ្ដាលខ្មែរក្រហមពីទើសនិរដីពេលមកដល់ភូមិស្វាយច្រំចាប់ផ្ដើមធ្វើការបោះសម្អាតកម្មាភិបាលបច្ចុប្បន្ននៅក្នុងភូមិក្រៅពីប្រធានពេទ្យមិត្តពៅគេចាត់តាំងប្រធានកម្មាភិបាលថ្មីនៅគ្រប់ជាជាន់ថ្នាក់ផ្សេងគេប្រាប់មកយើងដែលជាប្រជាជនថ្មីថានេះជាទើសថ្មីរបស់អង្គការថ្នាក់លើនៅពេលដែលការផ្លាស់ប្ដូរខាងអំណាចនេះបានចាប់ផ្ដើមឡើងយើងមិនឃើញមានការប្រឆាំងឬការប្រឆាំងឬការប្រយុទ្ធតទល់
គ្នាឡើយគឺជាការផ្លាស់ប្ដូរអំណាចយ៉ាងសែនស្ងប់ស្ងៀមនិងយ៉ាងមានប្រសិទ្ធភាពថ្ងៃមួយភ្លៀងមួយរំពេចនោះយើងឃើញក្រុមខ្មែរក្រហមថ្មីចូលមកក្នុងភូមិយើងមិនឃើញមានគេបន្ថែមអាវុធឬយោធាថែមទៀតទេកុំភិបាលចាស់ត្រូវគេនាំចេញពីភូមិដោយគ្មានការប្រឆាំងយើងមិនបានដឹងពីវាសនាពិតប្រាកដរបស់ពួកគេទេប៉ុន្តែម្នាក់បានប៉ាន់ស្មានថាគេទាំងអស់នោះពិតជាត្រូវបានគេយកទៅគំទេចចោលភ្លាមបន្ទាប់ពីការទេអំណាចនេះមកអង្គការចាប់ផ្ដើមស្រាវជ្រាវរកប្រជាជនណាដែលប្រហែលជាមានទំនងនឹងជនជាតិវៀតណាមរួមទាំងប្រជាជនដែលមានដើមកំណើតនៅកម្ពុជាក្រមផងដែរតាមឈ្មោះឬតាមប្រវត្តិរូបរដ្ឋទាំងអ្នកដែលនិយាយមានសំនៀងឬទង់ដូចយួនជាដើមយកទៅសម្លាប់ចោលអស់ជនរងគ្រោះម្នាក់ដែលខ្ញុំធ្លាប់ស្គាល់គឺតាយេគាត់ជាសមាជិកម្នាក់ក្នុងក្រុមរិចទឹករបស់មន្ទីរពេទ្យថ្មីខ្មែរក្រហមយកគាត់និងគ្រួសារគាត់ទាំងអស់ទៅសម្លាប់ចោលគឺភ្លាមបន្ទាប់ពីការផ្លាស់ប្ដូរអំណាចនេះហើយដែលមិត្តពៅប្រាប់ខ្ញុំថាគាត់មិនអាចអនុញ្ញាតឲ្យខ្ញុំនៅធ្វើការក្នុងមន្ទីរពេទ្យនេះតទៅមុខទៀតបានទេមិត្តសៀងឯងមានសុខភាពល្អសេះលើសអ្នកដែលគេបំរើឲ្យនៅក្នុងមន្ទីរពេទ្យគាត់ប្រាប់មកខ្ញុំជឿថាបើគាត់មានលទ្ធភាពអាចទុកខ្ញុំបានគាត់ពិតជាមិនឲ្យខ្ញុំចេញពីមន្ទីរពេទ្យទេខ្ញុំមិនបាន
ដឹងជាប្រកបថាគាត់មានចំណេះដល់ថ្នាក់ណាទេប៉ុន្តែខ្ញុំអាចទាយថាគាត់ប្រហែលជាបានរៀនចប់វិទ្យាល័យឬយ៉ាងហោចណាស់គឺចិត្តចង់ដែរចិត្តចប់តំណាក់ទំនងរបស់ខ្ញុំជាមួយមិត្តពៅមានកម្រិតល្អរហូតដល់ទីបំផុតខ្ញុំហ៊ានប្រាប់គាត់ពីប្រវត្តិដើមរបស់ខ្ញុំជាឧទាហរណ៍គាត់ដឹងថាខ្ញុំជាអតីតនិស្សិតពេលឆ្នាំទី4ខ្ញុំចាត់ទុកខ្លួនខ្ញុំថាជាមនុស្សដែលមានសំណាងណាស់ទើបបានជួបមិត្តពៅនៅពេលខ្លះពេលគាត់មានម្ហូបសេះសល់គាត់ប្រាប់ពេទ្យកុមារឲ្យយកមកឲ្យខ្ញុំមានថ្ងៃមួយខ្ញុំបានទទួលបាយក្តាំងមួយដុំពីគាត់នេះមិនមែនជាបាយក្តាំងធម្មតាទេគឺបាយក្តាំងបំពងប្រឡាក់ស្ករត្នោតបាយនេះសែនផ្អែមហើយស្រួយស្រប់ពេលបានញ៉ាំរួចហើយខ្ញុំមានអារម្មណ៍ដូចបានឡើងឋានសួគ៌ខ្ញុំនឹកឃើញឱកាសមួយពេលមិត្តពៅនិងខ្ញុំជាមួយនឹងបុគ្គលិកឯទៀតក្នុងមន្ទីរពេទ្យបានចេញដំណើរទៅស្ទឹងទៅរកត្រីនិងក្រុមមកឧបត្ថម្ភមន្ទីរពេទ្យយើងគឺជាដំណើរដែលត្រូវការរទេះគោពីនិងតម្រូវឲ្យយើងនៅសម្រាប់មួយយប់នៅមាត់ស្ទឹងខ្ញុំជាប្រជាជនថ្មីម្នាក់គត់ដែលត្រូវបានអនុញ្ញាតឲ្យទៅជាមួយស្ទឹងនេះស្ថិតនៅម្ខាងទៀត
ផ្នែកម្ខាងទៀតនៃផ្លូវជាតិលេខ5ឃើញព្រៃពេលអស់ប្រើពេលយើងប្រើពេលអស់ជាងកន្លះថ្ងៃទៅដល់មាត់ស្ទឹងពេលបានទៅដែលទីនេះភ្លាមខ្ញុំឃើញទិដ្ឋភាពមួយដែលមានសុភាពខុសគ្នាទាំងស្រង់និងទិដ្ឋភាពដែលខ្ញុំធ្លាប់ស្គាល់ខ្សាច់នៅតាមឆ្នេរស្ទឹងឡើងមាត់ហើយសក្បុសមិនខុសពីខ្សាច់នៅតាមឆ្នេរសមុទ្រទេគឺជាលើកទី1ដែលខ្ញុំបានឃើញទឹកយ៉ាងសែនថ្លាឆ្វង់តាំងពីខ្ញុំបានឆ្លៀតចេញពីទីក្រុងមកខ្ញុំបានដើរជើងទទេនៅក្នុងរបបគ្រប់ក្រុងនេះយ៉ាងហើយណាស់ក៏បាន3 ឆ្នាំដែរហើយបាត់ជើងខ្ញុំឡើងក្រឹននិងក្រាស់ជាងធម្មតាដីក្តៅល្មមបន្លាឬគ្រោះទូចតាមនិងដីរអិលឡើងបានបង្កើតជាបញ្ហាដល់ជើងខ្ញុំទៀតហើយប៉ុន្តែពេលដើរលើកខ្សាច់នៅទីនេះខ្ញុំអាចនៅមានអារម្មណ៍ដឹងថាខ្សាច់នេះមកមែនតែនអារម្មណ៍ខ្ញុំមួយទៀតស្រមៃឃើញខ្លួនឯងដូចនៅជាកូនក្មេងនៅឡើយពេលឃើញស្នាមចាក់បាត់ជើងខ្លួនឯងនៅលើឆ្នេរខ្សាច់ពីខាងក្រោយខ្ញុំក្រុមនៅទីនេះសម្បូរណាស់យើងអាចរើសបានមួយធុងពេញសឹងតែមួយរំទេប៉ុន្តែមិត្តទៅហាមមិនអោយយើងរើសច្រើនពេកទេក្រុមគឺសម្រាប់បុគ្គលិកពេកមិនមែនសម្រាប់អ្នកជំងឺទេគេអនុញ្ញាតឲ្យខ្ញុំហូបបាយជាមួយគេយកទឹកស៊ី
ý một chia mùi đài đấy hỏi chi vật chiết rồi bóc crom chân hỏi nào là lia chia mùi tắc xì yếu tắc yếu cứ thả sân tay ở vậy priết mình nhóm ai hộpក្រុមបានតាមចិត្តនៅពេលនេះ Thank you so much Gloria អរគុណច្រើន Gloria yeah good job អូខេឥឡូវខ្ញុំសូមអានតអូលោក Derrick សូមអានតបាទក្នុងរយៈពេលដ៏ខ្លីនេះខ្ញុំភ្លេចពីអតីតកាលដែលកន្លងមកថ្មីនេះប៉ុន្តែក្រោយមកខ្ញុំនឹកឃើញវិមលកូនខ្ញុំដែលខ្ញុំអត់ដែលយំព្រោះមិនបានទទួលទឹកស៊ីអ៊ីវនៅពេលចែកបបរខ្ញុំសួរខ្លួនឯងថាហេតុអ្វីគេសុខចិត្តឲ្យប្រជាជនរាប់ពាន់នាក់ស្លាប់ដោយអត់អាហារនៅពេលដែលទីកន្លែងដែលសម្បូរម្ហូបនេះនៅមិនឆ្ងាយសោះពីភូមិយើងទឹកនៅទីនេះថ្លាសែនថ្លាពីព្រោះមានអ្នកណាពីព្រោះមិនមានអ្នកណាមករំខានទីនេះទេហើយក្រៅពីយើងប៉ុន្មានអ្នកនេះគ្មានអ្នកណាទៀតឡើយនៅទីនេះគ្មានសមាជិកណាម្នាក់នៃគ្រួសារខ្ញុំមានសំណាងដូចខ្ញុំទេនេះគឺជាពេលតែមួយគត់ដែលខ្ញុំបានងូតទឹកជាមួយទឹកដ៏ថ្លាឆ្វង់ខ្ញុំថែមទាំងឆ្លៀតឱកាសនេះលាងគោខ្ញុំតាមរបៀបអ្នកភូមិពីដើមថែរក្សាសត្វពាហនៈគេនៅភូមិយើងសពថ្ងៃយើងមិនអាចលាងគោបានទេពីព្រោះយើងគ្មានទឹកមានពេលតែមួយគត់ដែលយើងអាចលាងគោបានគឺពេលមានភ្លៀងនៅជាប់នឹងមាត់ស្ទឹងមានផ្ទះតូចមួយផ្ទះនេះជាផ្ទះពីដើមដែលមិនបានខូចខាតដោយសារសង្គ្រាមយើងទាំងអស់គ្នាសម្រាកក្នុងផ្ទះនេះនៅពេលយប់នោះខ្ញុំសម្រាកក្នុងអង្រឹងនៅជាប់នឹងមិត្តពៅតាមធម្មតាគេមិនអនុញ្ញាតឲ្យប្រជាជនថ្មីសម្រាកនៅចិត្តប្រជាជនចាស់ទេផ្នែកខ្ញុំបិទចិត្តប៉ុន្តែខ្ញុំមិនទាន់គេងលក់នៅឡើយគឺនៅពេលនោះហើយដែលខ្ញុំឮសូរមិត្តពៅស្ដាប់ប៉ុស្តិ៍វិទ្យុសំឡេងសហរដ្ឋអាមេរិកដែលផ្សាយជាភាសាខ្មែរមួយរយៈពេលខ្លីក្រោយមកគាត់ក៏ប្រញាប់បិទវិទ្យុវិញខ្ញុំធ្វើជាមិនដឹងហើយក៏មិននិយាយអ្វីតតែសោះយើងត្រឡប់មកភូមិវិញមួយថ្ងៃក្រោយមកឥឡូវនេះមិត្តពៅប្រាប់ខ្ញុំទៅចូលរួមជាមួយក្រុមជាងឈើនៅក្នុងភូមិមួយទៀតឈ្មោះចាមរអាដែលនៅក្រោមការដឹកនាំរបស់មិត្តគាត់ម្នាក់ឈ្មោះអាចារ្យបូថ្ងៃដែលខ្ញុំចេញពីភូមិស្វាយជ្រុំខ្ញុំអរគុណមិត្តពៅដែលបានអនុញ្ញាតឲ្យខ្ញុំនិងប្អូនស្រីខ្ញុំសំអាងជ្រកកោននៅក្នុងមន្ទីរពេទ្យនេះភូមិចាមរអាមានចម្ងាយប្រហែល4ទៅ5គីឡូម៉ែត្រតែប៉ុណ្ណោះពីស្វាយជ្រុំគ្រាន់តែបកទៅក្រោយវិញកាត់ទៅរកផ្លូវចិត្តលេខ5គឺនៅតាមផ្លូវដដែលដែលគ្រួសារយើងបានត្រូវគេបង្ខំឲ្យដើរមកបន្ទាប់ពីគេទម្លាក់យើងចុះពីឡាន2-3ឆ្នាំមុនយើងដើរហួសភូមិនេះមកដល់ភូមិស្វាយជ្រុំខ្ញុំមិនជឿថាចំនួនប្រជាជននៅទីនេះមានលើស 1000 នាក់ទេជាមួយនឹងជំហានមួយដែលខ្ញុំបោះដើរឆ្ពោះទៅចាមរអាបណ្ដាំរបស់ម្ដាយខ្ញុំនៅលន់ឬរងំក្នុងត្រចៀកខ្ញុំស្ដាយដោយមិនបាននិយាយលាសំអាងមុននឹងចេញពីស្វាយជ្រុំហើយខ្ញុំសែនភ័យព្រួយខ្លាំងក្រែងលែងបានឃើញសំអាងឡើងវិញពេលខ្ញុំបានមកដល់ភូមិចាមរអាខ្ញុំយកសម្បត្តិមិត្តពៅទៅឲ្យអាចារ្យបូរួចក៏ចាប់ផ្ដើមជីវិត
ចាប់ផ្ដើមជីវិតជាជាងឈើពីថ្ងៃនោះមកខ្ញុំមិនដែលមានចំណេះអ្វីខាងជាងឈើទេប៉ុន្តែពេលខ្ញុំមកដល់ទីនេះខ្ញុំឃើញមានអ្នកធ្វើការប្រហែលជា20នាក់ហើយក្នុងចំណោមអ្នកទាំងនោះមានមនុស្ស2នាក់កំពុងអាឈើខ្ញុំមើលទៅដូចមិនជាពិបាកណាទេក្នុងការរៀនអាឈើនេះដូច្នេះខ្ញុំក៏ប្រាប់ទៅលោកអាចារ្យបូថាខ្ញុំចេះអាឈើដោយពិតទៅអាឈើតាមអាឈើតាប់មិនជាការងាយទេសម្រាប់ខ្ញុំជាពិសេសនៅពេលដំបូងខ្ញុំគិតថាខ្ញុំប្រហែលជាត្រូវការពេលវេលាយ៉ាងគួរសមដើម្បីរៀនឲ្យចេះអាឈើឈើទាំងនោះដឹកមកជាដុំធំហើយបើនិយាយឲ្យចំគឺដឹកមកជាកំណាត់ដើមឈើទាំងមូលតែម្ដងគេចាត់ឲ្យមនុស្ស3នាក់ជាអ្នកអាឈើខ្ញុំជាអ្នកថ្មីម្នាក់ក្នុងចំណោមអ្នកថ្មីទាំង2នាក់ហើយម្នាក់ទៀតគឺមិត្តរុំគាត់ជាអ្នកចាស់ហើយក៏ជាអ្នកមេដឹកនាំខាងក្រុមអាឈើដែរក្រុមឯទៀតមានប្រហែលជាង10នាក់ជាអ្នកឈូសឈើយើងមានមេជាង2នាក់គឺមិត្តគុណនិងតាខឹមសម្បកឈើបានត្រូវគេជ្រៀកចេញពីដើមនៅភូមិស្ដុកប្រវឹកមុននឹងដឹកយកមកចាមរអាភារកិច្ចខ្ញុំគឺអាឈើតាប់នេះជ្រៀកវាចេញឲ្យទៅជាទំហំ 4x4 ឬ 3x4 ជាដើមយើងដាក់ឈើទាំងដុំនេះទៅលើបង្កងរួចយកខ្សែដែលប្រឡាក់ជាមួយទឹកធុងទាញនិងផ្ទាត់វាជាបន្ទាត់ហើយអាឈើនេះទៅតាមខ្សែបន្ទាត់ខ្មៅដែលដានទៅលើឈើមិនជាការពិបាកណាទេក្នុងវាឲ្យត្រង់ពីលើពីព្រោះខ្ញុំអាចមើលឃើញខ្សែបន្ទាត់ប៉ុន្តែឈើនៅពីលើប៉ុន្តែខ្ញុំឈរនៅពីលើឈើតាមមួយដ៏ធំហើយខ្ញុំមិនអាចមើលពីក្រោយឈើឃើញទេពេលកំពុងអាបើសិនជាខ្ញុំកល់ឈើមិនបានស្មើឬជំហរខ្ញុំផ្អៀងបន្តិចឬក៏រណាខ្ញុំមិនមុតវាអាចធ្វើឲ្យកន្លងរណាខាងក្រោមវាខ្ញុំនៅចាំមានពេលមួយកម្មាភិបាលខ្មែរក្រហមម្នាក់ឈ្មោះតាជ្រិនចោទខ្ញុំថាជាខ្មាំងរបស់ប្រជាជនពីព្រោះខ្ញុំអាឈើវាចពីខាងក្រោមនៅចំនួននោះខ្មែរក្រហមច្រើននិយាយអំពីដែលគេហៅថាជំហរបដិវត្តប៉ុន្តែបើទោះបីជាយើងខំធ្វើការសកម្មយ៉ាងណាក្តីទោះជាយើងខំតាំងស្មារតីនិងគំនិតហើយបដិញ្ញាដើរតាមអង្គការបដិវត្តយ៉ាងណាក៏ដោយយើងដែលជាអ្នកថ្មីនៅតែមិនអាចឈោងដល់ជំហរបដិវត្តរបស់អ្នកមូលដ្ឋានបានដែរកំហុសណាមួយដែលយើងបានធ្វើនេះជាទោះជាតូចក្តីឬដោយអចេតនាក្តីតែងត្រូវបានចាត់ទុកថាអំពើប្រឆាំងនឹងបដិវត្តឬថាយើងជាខ្មាំងរបស់ប្រជាជនពីមួយថ្ងៃទៅមួយថ្ងៃខ្ញុំខំផ្ចិតផ្ចង់រៀនសូត្រពីជំនាញខាងអាឈើនេះរស់នៅនឹងធ្វើការជាមួយមេជាងដ៏ឆ្នើមទាំងពីរនាក់នៅទីនេះបានផ្ដល់មកនៅឱកាសដ៏កម្រសម្រាប់ខ្ញុំក្នុងការក្រេបជញ្ជក់រៀនសូត្រខាងវិជ្ជាជាងឈើពេលខ្ញុំនៅពីតូចខ្ញុំមើលតាខ្ញុំសំលៀងកំបិតហើយចង់ចេះសំលៀងដូចគាត់ប៉ុន្តែគាត់ថាខ្ញុំនៅក្មេងពេកមិនទាន់អាចរៀនបានទេខ្ញុំស្ដាយដោយគ្មានចំណេះនេះពីដើមមកខ្ញុំទើបនឹងចាប់រៀនចំណេះនេះនៅក្នុងអង្គភាពជាងឈើកន្លឹះទៅរកជោគជ័យខាងជំនាញជាងឈើស្ថិតនៅលើចំណេះខាងសំលៀងឧបករណ៍វាមិនសំខាន់ថាជា
មុខរណាឬផ្លែដែកឈូសឡើយបើវាមុតល្អកិច្ចការរបស់ខ្ញុំពិតជាងាយស្រួលហើយសំខាន់បំផុតគឺខ្ញុំមិនបាច់ត្រូវការប្រើកម្លាំងបាយខ្លាំងទេជីវភាពនៅទីនេះគ្រាន់បើបន្តិចរោងសម្រាប់ពួកជាងឈើជាអគារមួយវែងដែលមានដំបូលខ្ពស់ល្មមมันអាចឲ្យយើងដើរអោនទេពេលចេញចូលក្នុងរោងនេះមានទាំងជញ្ជាំងបាំងជិតពីខាងក្រោយនិងពីខាងចំហៀងដែលធ្វើឲ្យយើងលែងសូវមានការព្រួយបារម្ភពីបញ្ហាភ្លៀងស្អាតជាច្រើនថ្ងៃកន្លងមកខ្ញុំបានរៀនជំនាញខាងជាងជាច្រើនពីតាខឹមខ្ញុំចេះរហូតដល់អាចធ្វើកូនក្រេសម្រាប់ខ្លួនឯងទៀតផងខ្ញុំអាចឈើតូចហើយផ្ដុំគ្នាធ្វើជាសញ្ញាព្រះអាទិត្យនៅលើផ្ទាំងក្បាលក្រេដើម្បីជានិមិត្តរូបនៃការសង្ឃឹមថាថ្ងៃណាមួយខ្ញុំអាចចេញរួចពីទីនេះហើយខ្ញុំនឹងនៅរស់មានជីវិតបានឃើញព្រះអាទិត្យថ្មីរះឡើងវិញមិនឯទៀតគេធ្វើប៉ៅអ៊ីសម្រាប់ងាយស្រួលក្នុងការផ្លាស់ប្ដូរទីកន្លែងដោយយកបាវអង្ករជាក្រណាត់ពេលធាតុអាកាសវាក្តៅពេកនៅក្នុងរោងគេអាចទាញប៉ៅអ៊ីគេចេញមកដេកខាងក្រៅជាទូទៅបើប្រៀបធៀបទៅនឹងកិច្ចការខ្ញុំពីមុនខ្ញុំសែនរីករាយជាមួយអង្គភាពយើងជាងឈើទោះបីជារោងសំណាក់មានលក្ខណៈក្រាន់បើជាងមុនឆ្ងាយក៏ដោយទ្រព្យសម្បត្តិឯកជនរបស់យើងនៅតែបន្តិចបន្តួចដដែលខោអាវ2សម្រាប់ក្រមា1ស្លាបព្រា1អង្រឹង1និងជួនកាលភួយក្រណាត់1ញឹកពេញទៅក្នុងសាក់កដោពេលណាយើងចេញទៅធ្វើការយើងទុកសាក់កដោយើងនៅក្នុងរោងសម្រាប់ប៉ុន្តែសាក់កដោខ្ញុំមានរបស់មួយទៀតដែលគ្មានអ្នកណាមានទេសាក់កដោខ្ញុំមានស្បែកជើងកង់ឡានមួយគូដែលខ្ញុំបានធ្វើសម្រាប់សម្អាងគេប្រាប់មកយើងថាបដិវត្តឥឡូវនេះបានលោតផ្លោះមួយជំហានទៅមុខហើយអង្គការបានដាក់ទិសថ្មីមួយទៀតដល់យើងដើម្បីកែលម្អជីវភាពបច្ចុប្បន្នឲ្យកាន់តែប្រសើរថែមឡើងយើងខាងផ្នែកអង្គភាពជាងត្រូវបានគេតម្រូវឲ្យសង់ផ្ទះជូនប្រជាជនផ្ទះថ្មីទាំងនេះនឹងសង់ឡើងពីឈើដោយហើយជាផ្ទះ2ជាន់ដូចចំនួនដើមគេតម្រូវឲ្យមានតាំងធ្វើពីស៊ីម៉ង់សម្រាប់កសសរត្រូវមានជណ្ដើរភ្ជាប់ទៅនឹងរានហាលនៅខាងមុខនិងត្រូវមានទ្វារ2ផ្ទាំងបើកចូលទៅក្នុងផ្ទះគេតម្រូវឲ្យយកឈើទៅធ្វើជាក្តារក្រាលហើយបង្អួចត្រូវមានស្លាបព្រិលគ្រួសារនីមួយនឹងបានទទួលផ្ទះមួយទីកន្លែងបានត្រូវជ្រើសរើសរួចជាស្រេចផ្ទះទាំងនេះនឹងត្រូវសង់ជាជួរយ៉ាងត្រង់ស្មើតាមខ្សែបន្ទាត់ដែលកាត់ចូលក្នុងភូមិក្នុងរយៈពេលនេះយើងនឹងចាប់ផ្ដើមសង់ជួរទី1សិនគ្រួសារនីមួយនឹងអាចរើចូលទៅនៅក្នុងផ្ទះថ្មីនេះគ្រួសារនីមួយមិនអាចរើចូលទៅនៅក្នុងផ្ទះថ្មីនេះបានទេគឺត្រូវចាំរហូតដល់ផ្ទះទាំងអស់បានសង់ហើយសិនតាមយោបល់ខ្មែរក្រហមការបណ្ដោយឲ្យគ្រួសារណាមួយរើចូលមុនគ្រួសារឯទៀតវាជាការរំលោភទៅលើគោលការណ៍បដិវត្តន៍ពីព្រោះបើគ្រួសារមួយរស់នៅក្នុងផ្ទះថ្មីហើយគ្រួសារ
ម្នាក់ទៀតរស់នៅក្នុងផ្ទះចាស់នេះពិតជាមិនមានការស្មារតីរវាងប្រជាជនទេអាចារ្យបូដែលជាប្រធាននៅប្រធានទូទៅនៃសហករណ៍នេះមានអាយុទួងជាង40ឆ្នាំតាមពាក្យចចាមអារាមគិតជាអតីតនិស្សិតដែលមានសញ្ញាស្អីភាសាបាលីដូចនេះតាមឋានៈនេះគាត់គឺជាមនុស្សចេះដឹងជាងគេក្នុងចំណោមកម្មាភិបាលទាំងអស់នៅតំបន់នេះរបៀបនិយាយស្ដីនិងការវិភាគគាត់កាយវិការគាត់ពិតជាបញ្ជាក់នៅកម្រិតខ្ពស់នៃការសិក្សារបស់គាត់រូបរាងនិងតួសម្បុររបស់គាត់បញ្ជាក់ថាគាត់ពិតជាមិនមានដើមកំណើតជាខ្មែរសុទ្ធសាធទេខ្ញុំមិនសូវបានឃើញគាត់ធ្វើការនៅក្នុងស្រែហើយក៏មិនសូវឃើញគាត់នៅក្បែរក្របីដែរប៉ុន្តែគាត់មានចំណេះចេះដឹងច្រើនខាងជាងឈើអាចារ្យបូមានគ្រួសារនិងកូនប្រុស2នាក់កូនបងគាត់ឈ្មោះគ្រាមានអាយុប្រហែល8ឆ្នាំអាចារ្យបូញញឹមស្រស់ស្រាយហើយពេលនិយាយស្ដីច្រើនមានការស្និទ្ធស្នាលរាក់ទាក់ប៉ុន្តែពេលដាក់ផែនការអ្វីមួយគាត់មឹងម៉ាត់ណាស់គ្មាននរណាហ៊ានសួរដេញដោលមតិរបស់គាត់ឡើយបើទោះបីអ្នកនោះជាអ្នកមូលដ្ឋានក៏ដោយខ្មែរក្រហមគ្រប់គ្រងអ្វីៗទាំងអស់ដែលទាក់ទងទៅនឹងជីវិតរបស់យើងរាល់គ្នានេះរាប់បញ្ចូលទាំងការជ្រើសរើសរកគូស្រករទៀតផងគេរៀបចំឲ្យមានពិធីរៀបការចម្រុះពី20ទៅ50គូម្ដងមិត្តនារីភាគច្រើនចាប់ផ្ដើមស្វែងរកគូគ្រួសារដោយខ្លួនឯងដើម្បីជៀសវាងទទួលការបង្ខំពីអង្គការឲ្យទៅរៀបការជាមួយអ្នកមិនស្គាល់ឬអ្នកដែលគេមិនស្រឡាញ់ខ្ញុំបានឃើញមិត្តនារី2នាក់ចងកសម្រាប់ខ្លួននៅជិតគ្នាលើដើមឈើមួយពីព្រោះគាត់ទាំងពីរមិនព្រមទទួលយកគ្រួសារដែលរៀបចំឡើងដោយការបង្ខិតបង្ខំរបស់អង្គការខ្ញុំបដិញ្ញាជៀសវាងការរៀបការទាំងបង្ខិតបង្ខំនេះទៅតាមលទ្ធភាពដែលខ្ញុំអាចធ្វើបានខ្ញុំមើលមិនឃើញមានមូលហេតុណាមួយដែលខ្ញុំត្រូវការមានគ្រួសារក្នុងពេលនោះទេទោះបីជាយ៉ាងណាក៏ដោយនៅក្នុងកលៈទេសៈណាមួយដែលអាចារ្យបូអាចបង្ខំឲ្យខ្ញុំរកគ្រួសារដើម្បីរៀបការខ្ញុំបានព្រៀងទុកនិងជ្រើសរើសជាស្រេចនៅមិត្តនារីម្នាក់ធ្វើបើយើងទាំងពីរមិនបានពិភាក្សានឹងគ្នាពីទំនាក់ទំនងថានឹងយកគ្នាជាប្តីប្រពន្ធក៏ដោយមិត្តនារីនេះក្រោយមកបានសម្រេចចិត្តទៅរៀបការជាមួយមិត្តម្នាក់ខាងនេសាទដែលខ្ញុំមានជំនឿយ៉ាងពិតប្រាកដថាគាត់អាចឧបត្ថម្ភមិត្តនារីនេះជាមួយម្ហូបអាហារបន្ថែមបានយ៉ាងងាយស្រួលខ្ញុំមិនអាចបន្ទោសមិត្តនារីនេះបានទេចាប់លោកគ្រូបាទសូមអរគុណច្រើនលោកគ្រូ Derrick បាទឥឡូវខ្ញុំសូមអានតដើម្បីងាយស្រួលក្នុងការដឹកជញ្ជូនរោងជាងត្រូវបានសង់ឡើងនៅក្បែរផ្លូវធំរោងជាងនេះចែកចេញជា3ផ្នែកអាឈើផ្នែកឈូសឈើនិងផ្នែកមួយទៀតសម្រាប់កោតុកឈើដែលអាហើយនិងឈូសហើយនៅកន្លែងអាឈើមានឈើសសរមួយដុំដាក់ផ្ដេកលើឈើដ៏មាំទាំងពីរនៅសងខាងដើម្បីការពារកុំឲ្យឈើសសរនោះរមៀលចុះឡើងបានសសរមួយដ៏ធំវែងគួរសមនេះគឺជាបង្គង
ដែលអាចឲ្យមនុស្ស3នាក់ឈរអាឈើបានផ្នែកខាងក្រោយនៃឈើតាប់ធំដែលយកមកពីព្រៃឈើត្រូវបានលើកដាក់នៅលើបង្គងសសរនេះចំណែកឯម្ខាងខាងមុខនៃឈើត្រាប់នេះវិញគេយកកលវានិងជន្ទល់ឈើដ៏ស្រាលដែលអាចរើទៅមុខឬក្រោយបានយ៉ាងងាយដងរណាធ្វើអំពីឫស្សីដើម្បីកុំឲ្យធ្ងន់និងដើម្បីឲ្យងាយស្រួលក្នុងការរណានេះមានកម្ពស់ចង់ស្មើនឹងចង្កាខ្ញុំយើងអាចប្រើមនុស្សម្នាក់ឬក៏2នាក់សម្រាប់បើយើងឈើដោយប្រើមនុស្ស2នាក់ម្នាក់ឈរនៅពីលើហើយនឹងម្នាក់ទៀតអង្គុយនៅពីខាងក្រោមឈើពេលវាបន្ទាត់មុខយើងជ្រលក់ខ្សែអំបោះជាមួយនឹងទឹកលាយនឹងកំទេចធ្យូងហើយទាញសន្ធឹងខ្សែនៅពីមុខទៅក្រោយឲ្យស្ទឹងល្មមរួចទាត់វាទៅលើឈើពេលយើងឈរពីលើឈើហើយតាមបន្ទាត់ខ្មៅនេះជាដំបូងខ្ញុំមិនយល់ពីតម្លៃនៃការឆាបផ្លែរណាទេក្រោយមកទើបខ្ញុំដឹងថាបើចង់រណាលឿនហើយមិនបាច់ប្រើកម្លាំងច្រើនយើងត្រូវតែចេះឆាប់រណាឲ្យមុតបន្ទាប់ពីខ្ញុំបានដឹងពីអាចកំបាំងនេះមកខ្ញុំអាចឈើបានលឿនស្មើនឹងមិត្តរំដែលជាអ្នកជើងចាស់ខាងឈើដែរពេលយប់យើងមិនឈើទេយើងឈូសឈើយើងត្រូវចេះសម្លៀងផ្លែដែលឈូសហើយយើងត្រូវចេះតម្រឹមផ្លែវាឲ្យលៀនល្មមចេញពីស្នូកបើផ្លែវាមិនមុតឬផ្លែវាលៀនចេញមកក្រៅពេកយើងមិនអាចឈូសឈើបានស្អាតនិងស្មើល្អទេហើយមិនតែប៉ុណ្ណោះវានឹងបណ្ដាលឲ្យតាក់ពេលឈូសហើយថែមទាំងធ្វើឲ្យឈើនិងដៃនិងពងដៃផងក្នុងរយៈពេល1ឆ្នាំដំបូងអង្គភាពយើងបានសង់ផ្ទះ13ខ្នងបើប្រជាជនយើងមានចំនួន500គ្រួសារយើងត្រូវប្រើពេលជាង30ឆ្នាំទើបយើងអាចសង់បានចំនួនផ្ទះគ្រប់សម្រាប់ប្រជាជនយើងទាំងអស់ក្នុងភូមិហើយជាមួយគ្នានេះដែរយើងត្រូវចាំដល់ទៅ30ឆ្នាំទៀតទើបយើងទាំងអស់គ្នាអាចចូលផ្ទះថ្មីនេះបានម្យ៉ាងទៀតបើយើងចូលទៅនៅក៏នៅមិនកើតដែរពីព្រោះផ្ទះទាំងអស់នោះមិនទាន់មានដំបូលនៅឡើយខ្ញុំគិតថានេះហើយគឺជាគំនិតដ៏មហិមាមហាលោតផ្លោះមហាអស្ចារ្យមហាធំធេងភ្លឺស្វាងរបស់អង្គការយើងទីបំផុតមានមនុស្ស2នាក់ទេដែលត្រូវបានជ្រើសរើសឲ្យទៅឈើពេលរដូវស្ទូងពីខែមិថុនាដល់ខែកញ្ញានិងរដូវច្រូតពីខែធ្នូដល់ខែកុម្ភៈហើយខ្ញុំជាមនុស្សម្នាក់ក្នុងចំណោមអ្នកទាំងពីរនៅពេលអ្នកឯទៀតតម្រូវឲ្យចុះទៅធ្វើការក្នុងស្រែខ្ញុំនៅធ្វើការលើបង្កងឈើទាំងព្រឹកទាំងល្ងាចជួនកាលគេតម្រូវឲ្យខ្ញុំទៅឈើនៅតាមផ្ទះថ្មីដែលទើបនឹងសង់រួចហើយនៅពេលនោះខ្ញុំច្រើនតែម្នាក់ឯងធ្វើការម្នាក់ឯងគត់កិច្ចការខ្ញុំគឺលើករណាចុះឡើងពេញមួយថ្ងៃនៅទីបញ្ចប់ខ្ញុំខ្លាចជាអ្នកជំនាញខាងឈើរហូតដល់គេតម្រូវឲ្យខ្ញុំចាប់ផ្ដើមនិងជ្រៀកឈើឲ្យទៅជាបន្ទះស្ដើងសម្រាប់ធ្វើជាព្រិលបង្អួចនៅពេលនោះខ្ញុំបានខ្លាចទៅជាមនុស្សម្នាក់ដែលគេទុកចិត្តក្នុងលក្ខណៈថាជាធ្វើការជាម្ចាស់ការដោយខ្លួនឯងបានហើយខ្មែរក្រហមអាចវិតម្លៃនៃការងារខ្ញុំបានដោយយោងទៅតាមលទ្ធផលដែលខ្ញុំបានធ្វើខ្ញុំនៅធ្វើការលើគោកជានិច្ចទោះបីជាធ្វើការនៅរោងជាងឬនៅខាងផ្ទះថ្មីក្តីខ្ញុំនៅលើគោកជានិច្ចហើយមិនបានត្រូវឲ្យទៅលុយភក់ធ្វើការក្នុងស្រែទេធ្វើការនៅលើគោកការពារខ្ញុំមិនឲ្យមុតជើងក្នុងដីភក់តែអាចคลายទៅជាដំបៅឬដំបៅនេះហើយដែលជាបញ្ហាធំរហូតបណ្ដាលឲ្យ
ចិនហោនិងប្អូនស្រីស៊ីស្លាប់គឺកិច្ចការលើគោកនេះហើយដែលធ្វើឲ្យខ្ញុំមានសំណាងបាននៅរស់ខ្ញុំចាប់ផ្ដើមបានស្គាល់អាចារ្យបូដែលជាប្រធានអង្គភាពជាងឈើនិងជាប្រធានទូទៅនៃសហករណ៍បន្តិចម្ដងពេលបានមករស់នៅនិងធ្វើការក្នុងភូមិចាមរអានេះនៅពេលសម្រាកឬពេលបន្ទាប់ពីអាហារថ្ងៃត្រង់ហើយនៅពេលដែលអ្នកឯទៀតចេញដើរស្វែងរកសត្វល្អិតក្តាមពស់ឬអ្វីៗផ្សេងទៀតដើម្បីសម្រន់ការស្រេកឃ្លានរបស់គេខ្ញុំសុខចិត្តនៅបន្តធ្វើការជាមួយខាងផ្នែកខាងឈើវិញការធ្វើការដោយស្ម័គ្រចិត្តនេះវាសមស្របទៅនឹងគំនិតដែលខ្ញុំបានព្រៀងទុកមកពីមុនខ្ញុំប្រម៉ែប្រមូលឈើដែលនៅសេសសល់ហើយដែលគេលែងត្រូវការយកធ្វើជាជើងប៉ៅអ៊ីជួនកាលខ្ញុំធ្វើជាកូនក្រែឈើឲ្យអ្នកមូលដ្ឋានហើយមានពេលមួយនោះខ្ញុំបានទាំងធ្វើឈើច្រត់មួយសម្រាប់ឲ្យមិត្តនារីពិការម្នាក់ផងធ្វើការនៅពេលសម្រាករបៀបនេះធ្វើឲ្យគេមើលមកខ្ញុំឃើញដូចជាអ្នកធ្វើការមិនចេះឈប់ខុសពីអ្នកដទៃដែលគិតតែពីរឿងដើររកម្ហូបអាហារអាចារ្យបូទុកចិត្តខ្ញុំរហូតទាំងអនុញ្ញាតឲ្យខ្ញុំចេញចូលផ្ទះគាត់ថែមទៀតផងប៉ុន្តែខ្ញុំមិនដែលហ៊ានលួចអ្វីពីក្នុងផ្ទះគាត់ទេព្រោះអត់ឃ្លានមានឥទ្ធិពលយ៉ាងខ្លាំងណាស់មកលើយើងវាអាចនាំឲ្យយើងលែងគិតពីការស្លាប់និងបង្ខំឲ្យយើងគិតតែពីបញ្ហាក្រពះមនុស្សជាច្រើនត្រូវបានគេចាប់បានហើយយកទៅសម្លាប់ចោលនៅពេលនោះមានចម្រៀងខ្មែរក្រហមមួយបទឈ្មោះសូមកូនចងចាំប្រពៃណីរស់នៅបដិវត្តន៍របស់យើងជារៀងរហូតដែលមានឃ្លាមួយរៀបរាប់ថាកម្មសិទ្ធិសមរម្យគឺស្បោងមួយតូចថ្ងៃមួយអាចារ្យបូសួរខ្ញុំថាតើមិត្តសៀងឯងដឹងទេថាអ្វីទៅដែលជាស្បោងតូចមួយមុននឹងខ្ញុំបានឆ្លើយទៅនឹងសំណួរគាត់ឆ្លើយជំនួសមកខ្ញុំគឺជាក្រពះរបស់មិត្តឯងនឹងហើយដែលជាស្បោងមួយតូចក្រពះនេះគឺជាកម្មសិទ្ធិដ៏សមរម្យរបស់យើងរាល់គ្នាប៉ុន្តែខ្ញុំសួរខ្លួនឯងវិញថាបើក្រពះនេះជាកម្មសិទ្ធិតែមួយដែលយើងត្រូវមានហេតុអីក៏អង្គការរារាំងមិនឲ្យយើងបំពេញស្បោងមួយដ៏តូចនេះយើងត្រូវគេបង្ខំឲ្យជំរុះអ្វីទាំងអស់ដែលយើងមានពីមុនមកហើយជំរុះទាំងសមាជិកក្នុងគ្រួសារយើងខ្លះទៀតផងហើយហេតុអ្វីបានជាគេនៅមិនតាន់គ្រប់គ្រាន់ទោះជាយ៉ាងណាក៏ដោយខ្ញុំសរសើរសំណាងខ្លួនឯងដែលបានទទួលការយកចិត្តទុកដាក់ទទួលការទុកចិត្តពីអាចារ្យបូការទុកចិត្តនេះបានមកពីការដែលខ្ញុំមិនដើររកម្ហូបអាហារនៅពេលសម្រាកដូចអ្នកឯទៀតគាត់ទុកចិត្តខ្ញុំរហូតដល់ហ៊ានឲ្យខ្ញុំទៅយកកូនប្រុសគាត់ឈ្មោះក្រាដែលមានអាយុ8ឆ្នាំពីភូមិមួយនៅឯព្រៃញីគេរស់នៅជាមួយនឹងប្រពន្ធរបស់អាចារ្យបូនៅភូមិស្តុកប្រវត្តិជាទីកន្លែងដែលគេកាប់ឈើយកមកភូមិយើងភារកិច្ចខ្ញុំគឺដើរទៅព្រែកលើទៅយកកុមារក្រាមកចាមរអាវិញជាការពិតប្រាកដហើយថានេះជាមុខងារដែលខ្ញុំចង់ធ្វើជាទីបំផុតខ្ញុំគ្មានកិច្ចការអ្វីផ្សេងទៀតក្រៅអំពីដើរទៅស្តុកប្រវឹកម្នាក់ឯងជាមួយនឹងអង្គសម្រាប់ដាំបាយតាមផ្លូវការធ្វើដំណើរនេះត្រូវការពេលវេលាពេញមួយថ្ងៃពេលត្រឡប់មកវិញនាថ្ងៃបន្ទាប់ប្រពន្ធអាចារ្យបូឧបត្ថម្ភយើងទាំងពីរជាមួយនឹងអង្គនិងម្ហូបយ៉ាងបរិបូរណ៍ខ្ញុំមានអារម្មណ៍ដូចបានទៅដើរលេងក្នុងពេលវិស្សមកាលខ្ញុំបានអង្គដាក់តាមខ្លួនហើយត្រូវលើកអៀវកុមារគ្រាតែ2ឬ3ដងប៉ុណ្ណោះ
ក្រាវាធំអាចដើរខ្លួនឯងបានលើកលែងតែពេលខ្លះដែលវាហត់នឿយបើទោះជាខ្ញុំគ្មានទម្លាប់ក្នុងការដើររកម្ហូបនៅពេលសម្រាប់ក្តីខ្ញុំនៅតែមានការស្រេកឃ្លាននៅគ្រប់ពេលវេលាជាការដែលមិនអាចឲ្យជឿបានថាតើអ្នកដែលស្រេកឃ្លានអាហារអាចហូបបាយចំនួនប៉ុន្មានហើយគេអនុញ្ញាតឲ្យគាត់ហូបដោយសេរីមិត្តរបស់ខ្ញុំម្នាក់អាចហូបអស់បាយពេញមួយកេះគ្រាប់កាំភ្លើង M16 ថ្ងៃមួយពេលដែលកាត់ភូមិស្វាយជ្រុំនៅក្បែរមន្ទីរពេទ្យថ្មីខ្ញុំឆ្លៀតចូលទៅកន្លែងកូរទឹកត្នោតសម្រាប់ធ្វើស្ករត្នោតហើយស្នើសុំស្ករត្នោតមួយដុំពីប្រធានត្នោតដែលខ្ញុំធ្លាប់ស្គាល់ពីមុនយើងមិនងាយរកបានស្ករត្នោតទេក្នុងចំនួននោះប្រធានត្នោតបានអនុញ្ញាតឲ្យខ្ញុំដើរចូលក្នុងឃ្លាំងដាក់ស្ករហើយប្រាប់ខ្ញុំឲ្យហូបមួយឆ្អែតចុះខ្ញុំឃើញស្ករនៅជាទឹករងាស់នៅឡើយខ្ញុំកញ្ជ្រោលខ្លួនឯងទឹកស្ករចំនួន13កែវរហូតដល់ខ្ញុំណែនពោះមែនតែនលែងអាចហូបបានតទៅទៀតបន្ទាប់មកខ្ញុំដើរយ៉ាងហេះហល់ត្រឡប់ទៅចាមរអាវិញនិងទាំងលួចញញឹមសរសើរសំណាងខ្លួនឯងដោយមិនស្មានសោះថាបានទទួលជាតិស្ករដ៏ច្រើនលើសលប់ថ្ងៃនេះនៅពេលនោះខ្ញុំរស់នៅជាន់ទី2នៃផ្ទះថ្មីដែលទើបនឹងសង់រួចតាមទិសរបស់អង្គការគេមានអនុញ្ញាតឲ្យប្រជាជនរើចូលក្នុងផ្ទះថ្មីនៅឡើយទេយើងទាំងអស់គ្នាត្រូវតែចាំរហូតដល់ផ្ទះទាំងអស់បានសង់ហើយទើបយើងអាចរើចូលបានប៉ុន្តែក្នុងឋានៈជាជាងឈើយើងអាចរស់នៅក្នុងផ្ទះថ្មីនេះបានពីព្រោះកិច្ចការយើងជាអ្នកសាងសង់កន្លែងខ្ញុំគឺនៅជាន់ទី2ជ្រុងខាងក្រោយពេលដែលខ្ញុំបានទៅដល់កន្លែងខ្ញុំពេលនោះវាចិត្តយប់ទៅហើយខ្ញុំចាប់ផ្ដើមមានការមិនស្រួលខ្លួនភ្លាមព្រោះខ្ញុំឡើងតឹងពោះខ្ញុំឡើងតឹងផ្អឹសតែយើងតែនាំគ្នានិយាយពីអារម្មណ៍ពេលហូបបាយហួសកំណត់ហើយយើងហៅថាអារម្មណ៍ដែលអង្គុយក៏មិនកើតដេកក៏មិនកើតដើរក៏មិនកើតយប់នោះខ្ញុំមានអារម្មណ៍លែងអាចអង្គុយស្ងៀមបានខ្ញុំបានអារម្មណ៍មួយមានកំសួលកម្ដៅម្យ៉ាងដែលបានបង្កើតឡើងដោយជាតិស្ករនៅពេលក្នុងក្រពះខ្ញុំចង់ចង្អោប៉ុន្តែខ្ញុំទ្រាំអត់ទឹកស្ករចំនួន13កែវនេះចាត់ទុកជារង្វាន់មួយដ៏ពិសេសរបស់ខ្ញុំគិតថានេះពិតជាមិនអាចនឹងកើតមានឡើងជាលើកទី2ទេក្នុងមួយជីវិតខ្ញុំនេះខ្ញុំផ្អែកខ្នងទៅនឹងបង្គាប់ដៃផ្ទះសង្ឃឹមថាទំនាញផែនដីវាអាចទប់ស្ករដ៏មានតម្លៃនេះមិនឲ្យច្រាលឡើងមកលើបានខ្ញុំមានជំនឿយ៉ាងមាំថានៅពេលនោះថាខ្ញុំអាចទ្រាំទ្រមិនឲ្យក្អួតបានខ្ញុំពិតជានឹងបានគ្រាន់បើនៅពេលរំលងអាធ្រាត្រឬក៏អាចយ៉ាងយូរបំផុតនៅពេលព្រឹកព្រលឹមប៉ុន្តែរយៈពេលបន្តិចក្រោយមកទោះបីជាខ្ញុំអត់ទ្រាំយ៉ាងណាក៏ដោយខ្ញុំលែងអាចទប់វាឈ្នះខ្ញុំគិតថាខ្ញុំអាចមានពេលរត់ចុះមកក្រោមមុននឹងក្អួតប៉ុន្តែកំសួលដែលជំរុញមកខាងលើវាខ្លាំងហួសហេតុมันអាចឲ្យខ្ញុំទ្រាំបានខ្ញុំក្អួតវក់ពីលើផ្ទះជាសំណាងដែរនៅពេលនោះគ្មាននរណាឃើញហើយក៏គ្មាននរណានៅពីក្រោមដែរខ្ញុំប្រវេប្រវារត់ចុះមកខាងក្រោមទៅកប់កំអួតខ្ញុំដើម្បីកុំឲ្យគេដឹងក្រោយមកខ្ញុំបានគ្រាន់បើមែនតែនប៉ុន្តែក្នុងចិត្តសែនស្ដាយដោយខ្ញុំមិនអាចទប់អ្វីដែលមានតម្លៃនេះឲ្យនៅក្នុងពោះបានខ្ញុំមិនគ្រាន់តែខាតបង់ជាតិស្ករដ៏មានតម្លៃនេះទេខ្ញុំត្រូវចំណាយកម្លាំងចុះមកក្រោមទៅកប់កំអួតខ្ញុំជៀសវាងកុំឲ្យគេដឹងថាខ្ញុំមានស្ករហូបបើមិនដូច្នេះទេខ្ញុំអាចត្រូវគេចោទថាបានលួចស្ករគេដែលអាចឲ្យខ្ញុំមានទោសដល់ជីវិតអូ
បាទ បាទសូមអរគុណច្រើនរៀងវែងបន្តិចប៉ុន្តែទោះបីយ៉ាងណាក៏ដោយជំពូកទី7នេះអត់ទាន់បានចាប់នៅឡើយទេយើងនឹងបន្តនៅសប្តាហ៍ក្រោយឥឡូវជាឱកាសដើម្បីក្រុមអានជាភាសាអង់គ្លេសចាប់ផ្ដើមមានសំណួរមានចម្ងល់ឬក៏មានអ្វីដើម្បីចង់ចោទសួរលោកពូបញ្ជាបណ្ឌិតសៀងសេងសូមអញ្ជើញក្រុមភាសាអង់គ្លេសមុនបន្ទាប់មកយើងនឹងត្រឡប់មកក្រុមភាសាខ្មែរដើម្បីបន្តសំណួរអញ្ចឹងសូមអញ្ជើញ English team leader. Okay, please go ahead. Kerry, you want to go first? It was a good chapter. Trying to think of a question. There was a lot of stuff that the people were forced to build. Have you ever seen the fruits of your labor ever been used? I don't know if that's a quick question. No, actually, again, like I said, you know, I was estimated that there's probably 1,000 people in that village, and maybe combined to 500 family, and it take so many years to build. I mean, by my calculation, it takes 30 years to build enough houses for the people to move in, and then by the time you move in, there's no roof. So it's just like crazy, you know, you look at it and say, what are they doing? You know, I don't understand. I would prefer that to build a smaller house, let people move in instead of designing a really big and yet empty. Nobody can stay in this house because it's not equal. If you are staying in a house and the other one not staying in that big house, then it's not equal. And luckily we as carpenters can stay in the house because we built the house. So it's very strange. And you have to realize that in order to make to that house, you have to saw the wood that came in like huge tree trunk from the mountain, come in and cut into small pieces. And I mean, look at the nail, you have to pound the wire and make it into a nail. I mean, even a nail, we producing nail there too. So everything is start from the bare hand, and that's why it takes so long to do this thing. But to answer your question, nobody ever got chance to live in that house. Right. No one. As a carpenter. Yeah, I don't know why they bother with the house when the real need is hunger. That's right. And well, my question is, can you differentiate between the new people and the old people? Why they classify and what is their duty? Well, different from one another. Us new mean that we joined the revolution group later. The people, the old group mean that they old because they joined that revolution way back before they took over the country. So this is a deadly distinction between the new and the old, because the new are the one that not changing their mind yet, is the one that the revolution need to brainwash them. Versus the old, they don't need to, because they have that merit that I said is like a merit of being an old people. They're strong because they fight the imperialists and liberate all of us. Versus us, no matter what you are good in doing or following their thing, and your merit is not that high. You still like the new people. And it's a deadly distinction because the old people, they don't work. They just delegate us to work. Us is one to work. And yet they eat full and we didn't get a chance to eat anything. So it's just a deadly distinction at that time. Yes. Thank you, Akon. Yeah. Okay, Gloria. I was interested to see that Mutbo had a radio to listen to Voice of America. Was that like? Well, in those days when you are the chief or the head, you always have a bicycle, and you also have a radio, and you have a watch. That's how we observe them. And interestingly, in the watch mainly is taken from
us as an old people brought in, and then they trade with their wife to make the watch, to get the watch to their chief. And because of that, that's why they have the radio. So every time when you hear the radio or the song playing coming to town, we knew that someone is a high caliber riding the bike coming into town. I remember one time a friend of us talking about what is equality in that world, because he said, look at them, they ride bicycle, you know, we're like walking barefoot, how could it be equal? And because of that, he was taken away and killed. Yeah. Thank you. So the reason Mitpo have that radio, because he's the chief of the hospital. He's the head honcho of the hospital. And I think the reason that he willing to listen to the radio from America here, because we was all by ourselves, only 6 or 7 of us in the same house. There's nobody else. And of course, he knew that I'm not going to report that. And his subordinate, no one can report that, chief. So, but it's just one short time when he played that radio, and then finally he stopped. But again, he's in, I want to point out this, like in the Khmer Rouge era, that doesn't mean that every Khmer Rouge are bad. No, for some reason, Mitpo, he was like a really nice person. He's always fair and always help me. And again, he knew that I am a medical student, and one time I give him the injection. He asked me to give him a shot, so I did do that. I didn't write in the book, but I did. So that's how I trust him, and he trusts me. Bye. Gloria, Legu Derrick, please unmute yourself. Legu Derrick. Yeah, Legu. My questions on page 91 is talking about the mass waiting of marriage. Start from 20s to 50 couples at a time. But you're talking about we're talking about you have a way to avoid a marriage if they ask you. So at that time, at the time you're not among them yet. You're not in that group with 20. No. I was among them. Oh. The reason I was away, and actually, if you look at the small letter on the bottom, I was the only 2 people in the whole village that was not get forced to marry. Oh. Only 2 people. The guy, unfortunately, I just found out that the guy that I said is not married, his name is Gang. I found out he died already 3 years ago, and this has happened 3 weeks ago. Oh. And he died. And the reason I was able to do that because Achapo helping me. Without Achapo, they will force me to marry. But I didn't do because Achapo helped me. Oh. And Gang he's the person that do all the electrical. The guy is never just said, or not just said. What I'm a son playing with coach. Ở trên cá khối nó việc ở đây nhà mua ở đây nhà không ai với hạt phế nha, và cho hạt phế mình sáng nha, mình sang muối cái là phế mình bia mình chắc nghe phế khám phế khám mình cho ta mà sinh về xe hành đến cái tới tập trung như tầm môn do mà sinh được thư. Miền khâu ấy một thời đại trắng đầm bay bàn tờ môn bàn đá bàn trái xuống but kia slap đòi Parkinson nhom chụp giấy mấy tết môn interesting bay tết môn interesting so miền Nam cái vui tết bên nông hay bậc cái này bây giờ mà mát ở trên tập đẹp on ca ta ok xem sải mình này chúng cá phía trên người ta ok xong không kia còn nói bây giờ ở đẹp cái just like okay, anh ta ca mua này, anh ca mua này. Ai cái, và tôi bị xong từ mấy cái bay từ cục lại xem kia đấy. Bỏ tới khang ná, tới đến khang sấy kia tới khang ná, tới cái đó, anh mới nói chụp mua cái này kia đấy, tao ăn ca kia chặt trai nhau mà chụp cái này tiếp, mà chụp cái này tiếp.
ខ្ញុំឃើញតែលោកគ្រូជំនាន់នោះខ្ញុំដឹងដែរក៏ប៉ុន្តែរឿងជៀសវាងថាផុតដូចមិនមានផុតទេណាប៉ុន្តែខ្ញុំគិតថាចម្ងល់មានចម្ងល់ ពួកខ្ញុំស្គាល់អាចារ្យប៉ូបើអត់ស្គាល់អាចារ្យប៉ូការតាំងក្នុងបាទ បាទអរគុណ Kerry you have any additional question before you hand it to me Okay លោកពូតាមពិតពេលអានសភៅលោកពូពីមកជំពូកទៅមកជំពូកអ្វីដែលខ្ញុំចាប់អារម្មណ៍ខ្លាំងបំផុតហ្នឹងគឺកត្តាដែលលោកពូមានគេហៅថាទំនាក់ទំនងល្អហើយមានគេហៅថាការយកចិត្តយកថ្លើមអ្នកដែលស្ថិតនៅក្នុងឋានៈទូនាទីជាអ្នកគ្រប់គ្រងទៅលើអីមួយហើយខ្ញុំដឹងថាដោយសារកត្តាដែលលោកពូខិតខំប្រឹងប្រែងធ្វើការមិនគេហៅថាមិនខ្ជិលប្រឹងប្រែងទោះបីជាការងារខ្លះគេមិនប្រើការងារខ្លះគេប្រើតែពីរហ្នឹងលោកពូខំប្រឹងប្រែងដោយអ្វីដែលបានបញ្ជាក់នៅក្នុងជំពូកនេះអញ្ចឹងមានអ្នកខ្លះចាប់ការងារគេទៅរកអាហារសម្រន់អីផ្សេងនៅតាមភ្លឺស្រែនៅតាមបឹងបួប៉ុន្តែលោកពូបែរទៅជាពេលម៉ោងសម្រាប់ក្តីពេលមិនម៉ោងសម្រាប់ក្តីលោកពូនៅតែបន្តខំប្រឹងប្រែងដើម្បីបង្ហាញឲ្យគេឃើញពីភាពឧស្សាហ៍ព្យាយាមរបស់លោកពូហើយដើម្បីឲ្យគេផ្ដល់នៅសេចក្តីអាណិតស្រឡាញ់ចំណុចនេះសំខាន់មែនទែនលោកពូប៉ុន្តែទន្ទឹមនឹងដែរខ្ញុំចង់សួរថាក្រៅពីចំណុចឧស្សាហ៍ព្យាយាមអ្វីដែលលោកពូគិតឃើញជាចំណុចកលឹះមួយដើម្បីតាក់ទាញឲ្យអ្នកដែលគ្រប់គ្រងកន្លែងមួយហ្នឹងគេអាណិតស្រឡាញ់យើងតើលោកពូមានចុះសារការលឹងថោងឬក៏លោកពូមានវិធីសាស្ត្រអីផ្សេងទៀតទេដើម្បីតាក់ទាញចិត្តគេហ្នឹងបាទលោកពូអត់ទេតាមពិតគឺថាទីមួយគឺថាខ្ញុំធ្វើការហត់ទី2ទៀតគឺថា lucky យើងសំណាងរបស់យើងមានគេរាប់រកយើងហើយយើងក៏រាប់រកគេខ្ញុំមិនជឿថាមានអីផ្សេងក្រៅពីដឹងទៀតគឺថាទី1គឺថាខ្ញុំធ្វើការមិនខ្លាចខំ and then កាលហ្នឹងយើងនៅក្មេងហើយទី2គឺថាខ្ញុំស្ដាប់គេឲ្យធ្វើអីខ្ញុំធ្វើហ្នឹងខ្ញុំអត់ទៅធ្វើអីប្រឆាំងគេទេឧទាហរណ៍ពីរឿងខ្ញុំផ្លេចប្រាប់ពីរឿងដល់ពេលខ្ញុំធ្វើជាងជើហ្នឹងខ្ញុំមានប្អូនស្រីម្នាក់ឈ្មោះអាងាត់វាខូចជើងមួយចាហ៊ានវាខូចជើងខ្ញុំធ្វើជើជាប់ឲ្យយើងហើយ3អាទិត្យមុនខ្ញុំមានម្នាក់នោះគេរកខ្ញុំឃើញតាម Facebook ហើយប្រាប់ខ្ញុំថាអាងាត់នៅរស់ខ្ញុំខលទៅអាងាត់ពី3មកអាងាត់សប្តាហ៍នៅ Massachusetts អាងាត់ប្រាប់ខ្ញុំថាបងឯងដឹងទេរាល់ពេលដែលបងឯងមកជួបខ្ញុំនៅកន្លែងសប្បកម្មបងឯងសួរខ្ញុំរាល់ដងថាមិនគេជួយជាប់ខូចអត់ដើម្បីបងឯងយកទៅធ្វើឡើងវិញគេខូច It was amazing I was ខ្ញុំចង់ like សុខទឹកភ្នែកក៏លឺចឹងនៅថាអូវ៉ាខ្ញុំសួរចុះឥឡូវមិនគេនៅដែរជួយជាប់អីទេអូគាត់បន្ទាប់គេបានមកដល់សហរដ្ឋអាមេរិកហើយគេមានជើងធម្មតាគេណាអត់មានជួយជាប់នេះទៀតសប្តាហ៍គេមានកូន2នាក់កូន3នាក់ហើយកូន2 engineer ហើយ it's very good story and just ជួបគ្នា like 3អាទិត្យមុន amazing បាទលោកពូចំណុចនេះសំខាន់មែនតើលោកពូអាចតាក់ទងគាត់ដើម្បីអញ្ជើញគាត់ក្នុងវេទិកាយើងដើម្បីខ្ញុំហ៊ានថាមែនតើបើខ្ញុំអាចតាក់ទងឲ្យព្រោះឥឡូវគាត់ retire ដែរគាត់តែអាចតាមពិតអាកាំងម្នាក់ដែលអត់បានរៀបការហ្នឹងក៏ចេញមកជាមួយខ្ញុំដែរហើយគេមកគេអាណិតអាងាត់ហ្នឹងសូអាកាំងរកបានអាទាសពួកគេអ្នកគេស្គាល់អ្នកមូលដ្ឋានច្រើនពួកគេឃើញធ្វើខាងភ្លើងហើយងាត់ហ្នឹងមកជិះអាទាសហ្នឹងជាមួយកាំងរហូតមកហើយគេបានទៅជាប្តីប្រពន្ធហើយបានកូន3នាក់ហ្នឹងសូខ្ញុំអាចតើងាត់ឲ្យនិយាយពីរឿងហ្នឹងបាទខ្ញុំនឹកស្ដាយខ្ញុំថាអូបើសិនជាខ្ញុំបានមុនខ្ញុំសរសេររឿងហ្នឹងបានជួបងាត់ប្រាប់ខ្ញុំពីរឿងផ្សេងទៀតហ្នឹងល្អប៉ុន្តែហួសពេលហើយប៉ុន្តែពួកអរគុណច្រើនដែលបានបង្ហើបអញ្ចឹងយើងនឹងរកវិធីឬក៏យើងរកឱកាសដើម្បីអញ្ជើញគាត់ឡើងមកក្នុងវេទិកាយើងខ្ញុំគិតថាបើសិនយើងមិនចូលរួមគ្នាដើម្បីធ្វើជាក្នុងការជាសាក់សេរុសដើម្បីបង្ហាញទេយើងនឹងបាត់បង់ឱកាសព្រោះជីវិតរបស់យើងមិនដឹងថាអ្វីដែលកើតឡើងទេ
ហើយវាផុយស្រួយបំផុតចឹងអ្វីដែលយើងនៅមានដង្ហើមអ្វីដែលយើងនៅមានជីវិតយើងចង់ឲ្យអ្វីដែលយើងបានឆ្លងកាត់នឹងចង់ឲ្យអ្វីសំខាន់គឺចង់ទុកជាមរតកសម្រាប់ក្មេងសកលក្រោយសម្រាប់អ្នកសកលក្រោយឲ្យបានដឹងពីដំណើរខ្សែរឿងពិតប្រាកដព្រោះអីដោយអ្វីដែលយើងធ្លាប់បានដឹងកន្លងមកចឹងថាសភៅភាគច្រើនគឺបរទេសជាអ្នកសរសេរហើយបរទេសអ្នកសរសេរគាត់ច្រើនតែធ្វើការសិក្សាស្រាវជ្រាវសម្ភាសបញ្ចេញបញ្ចូលវាអត់មានទឹកដមបើសិនបើយើងអ្នកចម្រៀងវិញវាអត់មានទឹកដមពីធម្មជាតិមកណាវាអត់មានអ្វីដែលជា real flavor បាទអញ្ចឹងហើយលពូខ្ញុំសង្ឃឹមថាលពូជួយតំណាក់តំណងហើយយើងអញ្ជើញគាត់ដើម្បីមកក្នុងវេទិការបស់យើងហ្នឹងហើយដើម្បីចែកចាយទៅតាមបណ្ដាញផ្សព្វផ្សាយសហគមន៍របស់យើងបាទសូមអរគុណលពូដែលបានបង្ហាញមួយនឹងឈ្មោះហៅអ្នកហៅហ្នឹងអ្នករកឃើញ Facebook ខ្ញុំហើយហៅហ្នឹងធ្វើការជាងឈើជាមួយខ្ញុំជំនាន់ហ្នឹងហើយស្គាល់អាចារ្យពោស្គាល់ឲ្យទាំងអស់ហើយគេត្រឡប់ទៅជួបអាចារ្យពោវិញឯណាអើយ I think Lupu that is a wonderful found out because we better invite them to come like a round table discussion that's a very good idea to share to share ការពិតដែលខ្ញុំចង់ឃើញថាចង់ឲ្យបងប្អូនយើងឮសូត្រពីអ្នកហ្នឹងថាខ្ញុំនិយាយនឹងជាការពិតអត់ you know បាទឃើញហ្នឹងហើយហៅហ្នឹងជួបខ្ញុំដំបូងហ្នឹងតាម telephone យើងចង់យំទៅគ្នាទៅវិញទៅមកព្រោះនឹកឃើញរឿងផ្លែគោបន្តិចទៀតអូនឯងមើលសភៅទៅដល់ផ្លែគោបានអូនឯងដឹងរឿងគោនឹងថាទៀត so it's amazing to amazing លពូអញ្ចឹងយើងបើសិនបានគាត់មកជា round table discussion និយាយគ្នាដូចជាយើងនិយាយក្នុងតុកាហ្វេ that is a wonderful លពូយើងអញ្ចឹងខ្ញុំអាចទៅ3នាក់ហ្នឹងមកជុំគ្នាបាទហើយចាំត្រៀមនឹងសំណួររបស់ខ្ញុំបាទខ្ញុំនឹងត្រៀមស្រាវជ្រាវរកសំណួរណាល្អមកចាក់គល់ដើម្បីឲ្យចេញមកនៅសាច់រឿងអ្វីដែលជាអនុស្សាវរីយ៍ដ៏មិនអាចបំភ្លេចបានក្នុងមួយចក្រជីវិតណាលោកពូបាទបាទអញ្ចឹងសម្រាប់ជុំទី2យើងមានអីទៀតមុននឹងយើងបញ្ចប់កម្មវិធីហើយនឹងមុននឹងបញ្ចប់យើងនឹងអញ្ជើញលោកពូជាបណ្ឌិតដើម្បីឲ្យគាត់ wrap up តាក់ទងទៅនឹងសាច់រឿងទោះបីជាពាក់កណ្ដាលក៏ដោយចង់ឲ្យលោកពូគេហៅថាសម្រាប់ពួកយើង take away នៅកន្លះជំពូកទី7ហ្នឹងប៉ុន្តែពួកយើងមានអីសាកសួរបន្ថែមសូមអញ្ជើញ Okay yes okay Gloria go ahead Sorry. Well, I just caught up reading all the chapters before chapter 7. Is it okay if I ask a question about the previous chapter? Okay, go ahead. So I was reading about the predictions that the monks made. Was that something that was only like common knowledge in your family, or was it common knowledge around Cambodia that these monks made these predictions? Oh, you can ask any family member know that word. Everyone, even Derrick probably heard about that, right? When was that made, that prediction? Interestingly is just I never heard that before Pol Pot. As soon as we get Pol Pot, then people talk about that. So I have no idea who made this up or who started this one. But the bottom line is they started before we went into a really significant starvation, which is true. When they say, particularly the one they say that you can pick a grain of rice that stuck to the dog tail. That was as vivid as clear you can get, you know. Crazy. Yeah, very interesting. Crazy. Yes. In Khmer we call Putumni. Yeah. I'll ask my mom about that. I wonder if she's heard about it. She would. How old is she? Yeah, she's in her 60s. Well, she will. She would know. Actually, after reading a part of your book, I asked her about a portion of it because you said that there was a end of year party for the medical students in 1973, and Mao Zedong performed. Yes. And so I asked my mom because she used to be a singer too, and she was friends with Mao Zedong, and she said that she has attended those end of year parties before, so she could have been at that same party. Gloria, can we also invite mom to join our platform for round
Another one. I don't know. She's kind of she's very kept to herself. So I don't know if she's willing to go public. I think one thing that I would like to talk about is that if you feel like your parent don't talk about that, after you read my book and you discuss that with her, I can tell you that you initiate the conversation. She would say, oh, well, my story is probably worse than that, or well, I can tell you this story. And that's the best way to initiate the story by bringing that with the parents. So I think she's very open with me about it, but she's very kind of afraid to talk to like the public about it. So with me, she's fine, but she doesn't really want to, Sometimes because they're afraid they lost control. And when they lost control themselves, they don't want people to see them weak, crying in front of others. Those are very hard to deal with. Yeah. Nobody, at least we have you, Gloria. Thank you. So thank you. Gloria, I just want to comment. Good job on the reading. That's awesome. That's keep on going. It was hard. Yeah, it's fine. That's how everything is hard at first. Luku, I just want to say that your stories are very powerful for the next generation to know that you leave us with. Thank you for that. And you have personality at that time of survival, but yet you always have a quick to find solution for everything. So you are a person of solution. That's why you survived that era. So like, for example, you able to see that, hey, my saw is not sharp enough. I need to somehow to be able to catch up with mid-rum. So how do you able to solve that problem and able to come up with that solution within a quick time? I think, after, remember I say, when I try to lift and drop faster and fast I could, and I can see mid-rum, he just go boom, and then back up, and then boom. He cut faster than I am. I just can't believe it. And it turned out that my saw was so dull, it would not go anywhere. I just stay in the same place no matter how fast you do. So, and then I learned how to sharpen the saw. And when I know that secret, man, I can do that. Now, in terms of planing the wood, there's a long plane and a short plane. If you don't know the trick, you cannot use a long plane. It will hit your fingers so badly. So I learned pretty quick. I guess maybe because I'm educated person at that time, and also I'm good in hand. So I like, I'm good in hand. So I can catch up pretty quick how to do things. Okay, because the time is up, so Lupu, for the last session before we end our program, please provide us some bullet point for our takeaway. The takeaway point in chapter 7 is this. Chapter 6 is about the time that the starvation is reached at its peak. 7 getting better, and chapter 7, the food getting better. Now, a lot of time in our culture right now, if I say that, hey, my life is better, we mean that I now have new clothes, I have a car, I have TV, I have that. In those days, when we say our life is better, that means that the grain of rice that we saw now is more than before. And that's it. The personal belonging is still, like I say, still the same. I have only one sack of dough, I have only one hammock, I have only 2 pair of clothes, and that's nothing else. And yet we are so happy with the life that we have. We enjoy that. And sometimes I think back, if the communist regime just allow us to eat a little bit better to maintain our life, people would do anything to that, but they didn't do that. So I think I just want you to know that the reader to know that even the life getting better, everything else stay the same, work still the same,
nothing else a whole lot changed. Yes. បាទអរគុណច្រើនលពូហើយសូមអរគុណក្រុមអ្នកអានរបស់យើងសូមអរគុណលពូម្ដងទៀតហើយសូមអរគុណចំពោះប្រិយមិត្តដែលតាមដានកម្មវិធីរបស់យើងចឹងកម្មវិធីរបស់យើងមកដល់ទីបញ្ចប់សូមគោរពជូនពរឲ្យសុខភាពល្អហើយជួបតែសេចក្តីសុខគ្រប់ក្រុមគ្រួសារបាទជាងសូមជួបគ្នានៅពេលក្រោយទៀតបាទសូមអរគុណ សូមអរគុណ អរគុណទាំងអស់គ្នាបាទអរគុណ បាទសូមអរគុណ Samakon, Chiblia. Good night